임리ซូក៏ដូចជាសួរស្រីទៅកាន់អ្នកមើលជាទីគោរពទាំងអស់គ្នាខ្ញុំបាទ CKC ថ្ងៃនេះយើងមកបន្តសម្រាយសាច់រឿងរបស់យើងជាបន្តទៅទៀតតែជារឿងអតីតទេពនៃពលលើចំពោះអ្នកមកថ្មីកុំភ្លេចជួយចុច Like ក៏ដូចជាចុច Subscribe តាម Channel របស់ខ្ញុំផងទៅបើសិនជាអ្នកទាំងអស់គ្នាជួយចុច Subscribe ហើយតោះយើងចុះត្រដៅការសម្រាយរឿងរបស់យើងនឹងតែម្ដងទៅណាបាទបន្តនៅសាច់រឿងរបស់យើងនៅក្នុងពេលនៅផនឯហ៊ុនជីគឺកំពុងតែដើរនៅត្រង់ហ្នឹងនៅក្នុងគណៈពេលដែលហ៊ុនជីគឺកំពុងតែដើរហ្នឹងហ៊ុនជីក៏បានច ចូលទៅមើលនឹងគេនឹងអីហ្នឹងផងដែរនៅក្នុងពេលដែលហ៊ុនជីបានចូលទៅត្រង់កន្លែងហ្នឹងហើយហ៊ុនជីហ្នឹងក៏បានដឹងថានៅត្រង់កន្លែងហ្នឹងគឺពួកគេគឺកំពុងតែសម្ដែងប ्वा ជគុនប៉ុន្តែមកហ៊ុនជីក៏បានសរសើរទៅកាន់អបិយនុនោះដែលអបិយនុផងហ្នឹងគឺមានឈ្មោះថាយិនស៊ូហើយហ៊ុនជីនៅក្នុងពេលហ្នឹងក៏បានសរសើរទៅកាន់គាត់ថាគាត់ហ្នឹងក៏ពិតជាមានកម្លាំងដៃធ្ងន់ខ្លាំងមែនទែនមើលទៅដូចលោកតាម្នាក់នេះនៅវិញគាត់ហ្នឹងក៏មានឈ្មោះថាយិនធានយ៉ាងដែលលោកតាម្នាក់ហ្នឹងគាត់ហ្នឹងក៏បានបញ្ចេញនូវប ्वा ជគុនរបស់គាត់សម្ដែងឲ្យអ្នកទាំងអស់គ្នាបានមើលផងដែរនៅពេលបន្តទៀតពួកគេហ្នឹងក៏ចាប់បានធ្វើការសម្ដែងអបិយនុក៏បានយកតម្បល់របស់ខ្លួនហោះមកសំពងតាមមួយនេះតែម្ដងក៏បតែនៅក្នុង នៅកន្លែងតែបន្តវាយវាយឈ្វេងវាយស្តាំវាយលើវាយក្រោមក៏មិនត្រូវដែរក៏ពិតជាកិច្ចលឿនខ្លាំងមែនតើលោកតាតែជាហេតុធ្វើឲ្យនាងក្នុងពេលនោះគឺជាសាស្ត្រទៅតាមលោកតាខ្លាំងមែនតើពេលដែរពូកាត់ទាំងពីរក៏បានសម្ដែងចប់នឹងក៏ពិតជាលយខ្លាំងមែនតើមិនតែបណ្ដោះអ្នកក្រុមគ្នានៅទីនេះក៏បានតែដែរអបអបសាទូក៏ផងដែរបន្តមកទៀតនៅក្នុងគណៈពេលដែរក៏បានសម្ដែងចប់នឹងក៏មានគមីស្រីម្នាក់ដើម្បីរឿងគីយកប្រើគាត់ចំពោះការសម្ដែងមួយនេះក៏ប៉ុន្តែស្រ ón នៅពេលដែរគ អាចទៅដល់បានជាអ្នកហ៊ានបង្ហាញខ្វាច់គុននៅទីនេះបន្ទាប់ពីពេលហ្នឹងគឺបាននិយាយដូចឆ្នាំទៅការពូអ្នកសំដိုင်းហើយហើយកថាទាំងមិនបន្តនិយាយទៀតថាឆាប់ចេះឆ្ងាយពីទីនេះទៅលោកតានៅក្នុងពេលហ្នឹងបន្ទាប់ពីលើដូចឆ្នាំហើយក៏បាននិយាយទៅការពូគេគ្រប់គ្នាថាពុកខ្ញុំនេះបានមកពីទីក្រុងយូជីងហើយមកទីនេះដើម្បីស្វែងរកសេចក្តីសញ្ញារបស់ខ្ញុំគំតែខ្ញុំស្វែងរកសេចក្តីសញ្ញារបស់ខ្ញុំពុះឃើញនោះទេហើយបន្ទាប់ទៅខ្ញុំក៏បានចៃលុយសន្សំរបស់ខ្ញុំអស់តែម្ដងនៅពេលខ្ញុំអស់ប្រាក់ហើយខ្ញុំក៏គ្មានលុ រូបនេះនៅក្នុងទីនេះក៏បានយេតកម្មគាត់ថាឆាប់ជិញពីទីនេះទៅដោយអ្នកធរុពិនិតនៅទីនេះគឺមិនមេត្តាទៅរកគាត់នោះទេបន្ថែមពីនេះទៅទៀតអពមណែនឹងក៏បានប្រតល់យេតទៅទៀតថាខ្ញុំនឹងយកក្មេងស្រីទូចម្នាក់នេះទៅសម្អាតតែម្ដងទៅនៅពេលដែលអពមណែនឹងបានយេតដូច្នោះហើយក្មេងស្រីទូចម្នាក់នោះគឺពិតជាភ័យខ្លាំងមែនទែនគឺនៅក្នុងពេលដែលបានស្ដាប់ការដនសន្ទនារបស់ពួកគេទាំងពីរចុងខាងនឹងហើយបុនជីក៏បានយេតថាពួកគេទាំងនេះគឺពិតជាចិត្តអក្រអខ្លាំងមែនតែគ្មានចិត្តមេត្តាតបតើសោះបន្តមកទៀតយ៉ាងស៊ូនៅក្នុងពេលនេះក៏ពិតជាខឹងខ្លាំងមែនទែនមិនតែប៉ុណ្ណោះនោះទេយ៉ាងស៊ูก៏បានយេតថាគឺយើងមិនស្រលតាមកាវិជារបស់ឯងដែល រូបពីអ្នកនៅក្នុងរាជធានីមានឹងបន្ទាប់ពីលីយ៉ានស៊ូនិយាយដូច្នោះហើយក៏បានឆ្លៃទៅទៅវិញថាល្អល្អខ្លាំងមែនទែនតែឯនេះក៏ចង់តតលជាមួយយើងមែនទេបន្តបន្ទាប់ទៀត அப்ப ែនេះក៏បានបញ្ជានៅគុនចាររបស់ខ្លួនដើម្បីធ្វើការចាត់ការទៅកាន់ពួកគេនៅក្នុងគណៈនឹងផងដែរអ அப்ப ែនោះក៏បានជួដាររបស់ខ្លួនធ្វើការចាត់ការទៅកាន់លោកតាក៏ប៉ុន្តែលោកតាក៏ពន្តជែកបានល្អមិនតែប៉ុណ្ណោះក៏បានដាក់ அப்ப ែនេះដួលទៅលើដីផងដែរហ៊ុនជីនៅពេលដែលឃើញដូច្នោះក៏បានបបភ្នែករបស់ខ្លួនយ៉ាងធុំធុំមែនទែនដោយសារតែភាពអားជាមួយនឹងក្បាច់គុនរបស់លោកតានៅពេលបន្តទៀតគុនចាររបស់ប៉ែនេះក៏បានចេញមកទាំងពីរយ៉ាងប្រុងប្រុងគ្នាក៏ប៉ុន្តែក៏ត្រូវបានយ៉ានស៊ូដាក់មួយដំបងគាត់ថាខ្ទាតទៅទាំងពីរតែម្ដងអ அப்ப ែមួយដែលជា ស្នោក៏បានទទួលសកម្មភាពខ្លាំងមែនតាំងមកក៏បានធ្វើការជួយតារបស់ខ្លួនធ្វើការវាពាហ៍តិកាន់គមីស្រីតូចដែលមកតើនៅក្នុងពេលនឹងដើររបស់ពេលនឹងក៏បានផ្សំតើនឹងក៏របស់គមីស្រីតូចបន្តទៅហើយស្រមនៅក្នុងពេលនឹងផងដែរហ៊ុនជីក៏បាននៅស្គិនផងដែរក៏បានធ្វើការចេញមកជួយតែម្ដងដែរនៅក្នុងពេលនឹងហ៊ុនជីក៏បានជួយតារបស់ខ្លួនចាត់តាកាន់ដៃស្រាំរបស់ពេលនឹងដែលកំពុងតែកាន់ដើរផ្សំតើកាន់គមីតូចនឹងហើយនៅក្នុងពេលនឹងផងដែរអពនឹងក៏បានធ្វើការព្យាយាមជួយតារបស់ខ្លួនចេញ អបិពេងក៏ជួបមកទាំងអស់ក៏គ្មានបញ្ហាណីដែរដោយសារតាហ៊ុនជីនៅក្នុងពេលនេះក៏បានធ្វើការទាត់អបិពេងតំបុកជាមួយនឹងកូនចៅរបស់វិកធៀតដូចទាំងអស់តែម្ដងមិនទៅអស់នោះទេនៅក្នុងពេលនេះកូនចៅរបស់អបិពេងក៏បានមកមួយទៀតហ៊ុនជីក៏បានដាក់មួយជើងចំកណ្ដាលពងដេកស្ដូកមិនទៅអស់នោះទេកូនចៅរបស់អបិពេងក៏បានក្រោកមកម្ដងទៀតហើយក៏បានធ្វើការចាត់ការទៅកាន់ហ៊ុនជីក៏ប៉ុន្តែក៏គ្មានបញ្ហាណីដែរកັບស្វាងកັບស្នាមក៏មិនត្រូវនោះទេបន្តមកទៀតនៅពេលដែល bây cái <laughs> neng cơ bản trò chơi làng cơ đối chứ bản nghệ thuật honji tha muốn ai chớp bên này ai cũng có chi hín khăng mệt nên ta bẹt tiếp tiệt ai nên chụp rương thôm hay bọn ta pì áp bên neng cơ bản nghệ đi chính thôi cơ bản thực hiện nam quân trào của con chặt chẽp đi tí cái này neng ta ổng ổng tới số cái mấy sươi tụng neng tha ta ai mà này tê rư hay ai trơ sra bọng na nó bên đờ lực crai bư sân chi ai chụp rương bẩm năng tiệt ai cứ trơ tới bị bỏ tà can poque vĩnh nó bên đà honji bản nghệ đi chính thôi hay lục tán ọt cơ bản đà chờ mau mần tại bên nó lục tán nặc năng hay năng yăn su cơ bản ụp đà can honji năng phỏng đà bọn ta một tí lục tán ọt cơ bản su tới can cái mấy sươi tụng nốt tha ta ai nên mà này tê rư ọt có thèm đà bản nghệ tha ពួកគេនេះក៏ពិតជាធ្វើរឿងរញ៉េរញ៉ៃខ្លាំងមែនតើនៅទីនេះដូច្នេះហើយតោះពួកយើងចាប់ចាច់ចេញទៅវិញទៅចោះមុនពេលដែលពួកគាត់បានចាត់ចែងទៅវិញយ៉ាងស៊ូក៏ដូចជាពួកគេនៅក្បែរផ្ទះក៏ដើរទៅរើសប្រាក់ផងដែរគំតែបើយើងមើលទៅប្រាក់ដែលគាត់ទទួលបានពីការសម្ដែងក្បាច់កុននឹងគឺពិតជាតិចខ្លាំងមែនតើនៅពេលដែលលោកតាក៏បានឃើញប្រាក់ទាំងនោះហើយក៏កំពុងជីកដកទាំងហាមយ៉ាងធំធំមិនតែប៉ុណ្ណោះមើលទៅកันមកគាត់ក៏ពិតជាសោកសៅខ្លាំងមែនតើនៅពេលបន្តទៀតពួកគាត់ទាំង3ក៏ ទាំង3នឹងហើយហ៊ុនជាកថាមតែបាននិយាយទៅកាន់ពួកគេថាឆ្លបនៅក្នុងរាជធានីនេះគឺមិនហាមឃាត់ក្នុងការហាត់វាយកូនក៏ដូចជាសម្ដែងវាយកូននោះទេ ដូច្នេះហើយពួកអពមន្ណិមុនដែលវាមករញ៉េរញ៉ៃនឹងវាគឺគ្រាន់តែចង់ធ្វើឲ្យពួកអ្នកពិបាកនឹងតែប៉ុណ្ណោះក៏ប៉ុន្តែពួកគាត់ទាំងបីប្រកបជាមានបញ្ហាហើយដោយសារថាពួកគាត់ទាំងបីនឹងគឺបានបង្កបញ្ហាក៏ដូចជាធ្វើការវាប្រហាគ្នានៅត្រង់កន្លែង្នឹងហើយចូលពួកគាត់ចូលប្រាក់ឲ្យខ្ញុំបានឲ្យនឹងយកទៅប្រព្រឹត្តមួយរយៈសិនទៅចោះនៅពេលដែលហ៊ុនជីបាននិយាយដូច្នោះទៅកាន់ពួកគាត់ហើយលោកតាគាត់ក៏ពួតជាអគុណទៅកាន់ហ៊ុនជីខ្លាំងមែនទែនប៉ុន្តែប៉ុណ្ណោះក៏ថានទៅបានហៅហ៊ុនជីថាជាអ្នកមានគុណទៀតផងនៅក្នុងពេល្នឹងលោកតាគាត់ក៏បានកាត់តកម្មហ៊ុនជីផងដែរដោយសារតែហ៊ុនជីក៏បានធ្វើការវាប្រហាគ្នានៅត្រង់កន្លែង្នឹងផងដែរដូច្នេះហើយហ៊ុនជីប្រកបជាមានបញ្ហាដែរក៏ប៉ុន្តែហ៊ុនជីនឹងក៏ តតវិញថាខ្ញុំប្រកាសជាគ្មានបញ្ហាអ្វីទេលោកតានៅពេលបន្តទៀតសាច់រឿងរបស់យើងក៏បានកម្មដោះកលែងយុបសាវនដែរមកទៅចោលនៅក្នុងពេលហ្នឹងអ្នកបំប្រារបស់នាងក៏បានចាត់ទឹកឲ្យនាងក៏តែនាងបាទជាមិនដឹងកាត់អីនោះទេគឺពិតជាខឹងខ្លាំងមែនទេនៅក្នុងពេលហ្នឹងនៅក្នុងពេលហ្នឹងនាងគឺពុះពេញទៅដោយកំហឹងតែម្ដងហើយនាងក៏បាននិយាយប្រាប់ទៅកាន់អ្នកបំប្រារបស់នាងថាឆាប់ញ៉ោសាទៅកាន់អ្នកញ៉ាហើយប្រាប់គាត់ទៅថាជួបគ្នានៅយុបនេះបន្តពីនាងបាននិយាយតិចណាស់ហើយ ជីកបានដ alé នៅតាមនឹងផងដែរនៅក្នុងគណៈបដាហ៊ុនជីក៏បានដ alé នៅត្រង់កន្លែងហុនជីក៏បានឃើញក្មេងស្រីតូចហើយហុនជីក៏បានដ alé ទៅលេងនាងក៏ដូចជាសូសុខទុក្ខរបស់នាងនៅពេលដែលនាងបានឃើញហុនជីនាងក៏បានលើចង្កងច ó ក៏តាមទឹកបានគ្រប់តកាន់ហុនជីក៏ដូចជាបាននិយាយតកាន់ហុនជីថាសូមគោរពអ្នកមានគុណហុនជីនៅពេលដែលឃើញដូច្នោះហើយក៏បានជួយលើកនាងឡើងក៏ដូចជាបាននិយាយតកាន់នាងថាសូមបូនក៏ហៅខ្ញុំថាអ្នកមានគុណអីគឺគ្រាន់តែហៅខ្ញុំថាបងហុនជីបងហុនជីទៅបានហើយនៅពេលបន្តទៀតនាងក៏បានហៅហុនជីចូលទៅលេងក្នុងគេហដ្ឋានរបស់នាងមកនៅក្នុងពេលនឹងទៅច ó នាងក៏បានពេញចិត្តហុនជីយ៉ាងល្អខ្លាំងមែនទែនមកទៅហើយនាងក៏តាមទៅបាន ប្រតិកានហុនជីថានេះគឺមានឈ្មោះថាយូវិនសាមូដែលសាស្ត្រតែឈ្មោះរបស់នាងគឺវិញពេកដូច្នេះហើយខ្ញុំក៏សូមហៅនាងថាសាមូសាមូតិចនៅពេលបន្តទៀតលោកតាក៏បានបង្ហាញខ្លួនចេញមកក៏ថានតើបាននយោបាយប្រតិកានហុនជីថានាយកឯត្រង់តិចចောက်ពួកខ្ញុំនេះគឺមកពីគ្រួសារឆានហើយពួកខ្ញុំក៏រស់នៅក្រៅប្រាសាទឆានក្នុងផងដែរចំណែកសាមូនៅវិញខ្ញុំក៏បានជួយសម្គ្រនាងនៅពេលដែលនាងត្រូវបានអ្នកចម្បាំងដែលនាងចាញ់ពីនគរយុនម៉េងហុនជីនៅពេលដែលបានលើតេតតងជាមួយនឹងទីក្រ ដោយជាស្បៀងអាហារជាចម្បងដល់អោយទីនោះដើម្បីជួយសម្គរនៅក្នុងក្រុមមហន្តរអាមីនោះក៏ប៉ុន្តែប្រជាជននៅក្នុងទីនោះក៏បានកត់ថាស្បៀងអាហារគឺខ្វះដូចជាពួកគេក៏បានរៀបចំការបោះបោលយ៉ាងធំខ្លាំងមែនទែននៅក្នុងពេលហ្នឹងបន្តមកទៀតតុលាការនៅទីនោះក៏បានបញ្ជូនតបជាចម្បងដើម្បីទៅវងក្រាបការបោះបោលទៅធំអ៊ីនោះសាមអមកបន្តពីលើដូចជាណោះហើយក៏បាននិយាយផ្ទ ույ ទៅវិញយ៉ាងខ្លាំងខ្លាំងថាអ្វីដែលបងបាននិយាយនេះគឺគ្រាន់តែជាពីយចចាមអារ៉ាមហ្នឹងតែប៉ុណ្ណោះលើទៅវិញស្បៀងអាហារក៏ដូចជាប្រាក់នៅពេលហ្នឹងគឺគ្មានការជួយសម្គរទៅកាន់អ្នកដែលនៅក្នុងក្រុមមហន្តរអាមីនោះទេហ៊ុនជីបន្តពីលើដូចជាណោះហើយក៏បានឆ្លើយតតទៅវិញថាមិនពិតនោះទេ តាមនៅក្នុងពេលហ្នឹងក៏បានតតទៅវិញថាប្រាក់ក៏ដូចជាអាហារឯហ្នឹងគឺត្រូវបានមន្ត្រីនៅចុងជើក៏បានលួចយកទៅបាត់ទៅហើយហើយនៅពេលដែលពួកជិងបង្កើតការបះបាមួយដល់ធំពួកគេបាយជីលឹកតបមកបង្ក្រាបពួកយើងទៅវិញមិនតែប៉ុណ្ណោទេពួកគេក៏ថែមទាំងហៅពួកជិងថាជាការសំណោះនៃដាច់ឆែនផងដែរនៅក្នុងចំណោមមនុស្សរាប់រយនាក់គឺមានតែពួកយើងតែប៉ុណ្ណោដែលបានរត់កិច្ចពីនោះផុតហ៊ុនជីបន្តពីលើតតងជាមួយនឹងរឿងតែនឹងហើយក៏បាននិយាយទៅថានេះគឺមិនមែនជារឿងធម្មតានោះ បន្ទតមកទៀតសាមូននៅក្នុងពេលអ្នកកបាទនយាយថាខ្ញុំបានមកក្រីធនីមុននេះដើម្បីធ្វើការប្រដងប្រដាល់ទៅកាន់នាយករដ្ឋមន្ត្រីថោកទៀបទាំងអស់នោះហ៊ុនជីក៏បាននិយាយទៅវិញថាពួកមន្ត្រីដែលបានកឹបកេងលុយនោះមែនទេ?បន្តមកទៀតសាមូននៅក្នុងពេលអ្នកបានតបទៅវិញថាចាមិនមែនហើយខ្ញុំតំណើសាច់រឿងរបស់យើងនៅក្នុងពេលអ្នកផងហើយហ៊ុនស៊ុនជីគឺកំពុងតែរៀបនឹងផែនទីអ្វីមួយចាំងស្របពេលដែលគាត់កំពុងតែប្រារព្ធព័ត៌មានប្រកាសដើម្បីរៀបផែនទីរបស់គាត់នឹងក៏អត្រីកក៏បានមកដល់ល្ងោមដែលមិនបងអងយូរនោះទេគាត់នឹងក៏បានទទួលគោរពអត្រីករបស់គាត់យ៉ាងគួសសម្ខ្លាំងមែនទែននៅក្នុងពេលអ្នកអត្រីម្នាក់នោះក៏បាននិយាយទៅកាន់ហ៊ុនស៊ុនជីថាហ៊ុនស៊ុនជីវា តារលោននឹងក៏បានធ្វើការរហូតដល់បែកកណ្ដាលត្រីជារៀងរាល់ថ្ងៃហ៊ុនសុនជីក៏បានតបទៅវិញថាមិននេះទេវាគ្រាន់តែជាកតាបកិច្ចរបស់ខ្ញុំដែលត្រូវការពារបំរើជាតិនឹងតែបំណងខ្ញុំក៏គោរពក្រុមសុខាថោរបស់អធិរាជក៏ដូចជារដ្ឋបន្ត្រីនឹងផងដែរនៅពេលបន្តទៀតអធិរាជនោះនឹងក៏នឹងក៏បាននិយាយថានៅពេលនេះខ្ញុំគឺកាន់តែចាស់ទៅចាស់ទៅហើយមិនតែបំណងគាត់នឹងក៏ធ្វើទឹកបាននិយាយតេតងជាមួយនឹងហ៊ុនស៊ីផងដែរតែគាត់នឹងក៏បាននិយាយថាខ្ញុំគឺលើថាគំរុះរបស់ឯងគឺបានចាប់លេ គាត់មិនតែប៉ុណ្ណោះនៅក្នុងពេលនោះគាត់ក៏តាមទៅបាននិយាយទៅកាន់ហ៊ុនសុនជីថានៅឆ្នាំក្រោយខ្ញុំគឺចង់ងាកទៅរកកង្វត់ដើម្បីធ្វើការប្រចាំងជាមួយនឹងភៀកខាងត្បូងហ៊ុនសុនជីនៅពេលដែលឮដូច្នោះក៏ពិតជាភ្ញាក់ខ្លាំងមែនទែននៅក្នុងពេលនោះអាត្រីម្នឹងក៏នៅតែបន្តនិយាយទៅទីថាវីក៏ដល់ពេលហើយសម្រាប់យើងនឹងរៀបចំជំរំជីងហៃក៏ដូចជាសិនហៃឡើងវិញហើយនៅពេលបន្តទៀតស ай រយើងក៏បានកម្មណោកន្លែងហ៊ុនជីនៅវិញដែលហ៊ុនជីនៅក្នុងពេលនោះគឺកំពុងតែមើលសែរបស់ខ្លួនស្រាប់នៅក្នុងពេលនោះលោកតាម្នាក់នឹង ហ៊ុនសុនជីក៏ពលឿអពុករបស់ខ្លួនក៏ហើយឲ្យតិចជួបដូចឆ្នាំហើយក៏បានធ្វើដំណើរចេញទៅជួបពុករបស់ខ្លួននោះតែម្ដងតើហ៊ុនសុនជីនៅពេលដែលធ្វើដំណើរទៅដល់កន្លែងពុករបស់ខ្លួនហើយក៏បានគ្រប់ទៅកាន់អពុករបស់ខ្លួននោះផងដែរបន្តមកទៀតអពុករបស់ហ៊ុនជីក៏បាននិយាយទៅកាន់ហ៊ុនជីថាឯងគឺទទួលបានលេខ1ក្នុងការប្រឡងវិក្កយបត្រជាដោយការនំប៉ុងតុករបស់យើងខ្លាំងមែនតើហើយប្រមហាក្សត្រគឺពិតជាយកប្រតិយទុកដាក់ចំពោះឯងជាពិសេសហើយត្រង់កថាថាបានដាក់សំណួរមួយទៅកាន់ឯងផងដែរថាតើឯង បានអានស៊ីផ10000ក្បាលធ្វើដំណើ10000ម៉ាយខ្ញុំគឺអ្នកក្មេងពេចដើម្បីស្កលពិភពលោកដូច្នេះហើយខ្ញុំគឺចង់ធ្វើដំណើចែកចែងពីទីនេះមួយរយៈដើម្បីស្កលពិភពលោកក៏ដូចជាដោះស្រាយបတ်វិសោធន៍នៅពេលដែលខ្ញុំបានសម្រាប់នគរមមរងរបស់ខ្ញុំហើយខ្ញុំនឹងធ្វើដំណើត្រឡប់មកទីនេះវិញហ៊ុនសុនជីនៅពេលដែលលើកពីគមណងរបស់ហ៊ុនជីក៏បាននិយាយបញ្ជាក់ទៅវិញថាពិតជាចង់ធ្វើដំណើមែនទេហ៊ុនជីក៏បានតបទៅវិញថាជាការបัฒนาលោកកពុកសូមលោកកពុកចូលព្រមតាមសំណាររបស់ខ្ញុំតិចចោះដូចលោកហ៊ុន គឺមានតែម៉ាករូនៅក្នុងវិមាននោះទីទេមិនតែប៉ុណ្ណោះនោះទេឪពុករបស់ហ៊ុនជីក៏ថែទាំទឹកប្រាក់ឲ្យហ៊ុនជីចំនួនពាន់ដុំលំងទៀតផងដែរដែលប្រាក់ទាំងនោះគឺសម្រាប់ចំណាយក្នុងការធ្វើដំណើររបស់ហ៊ុនជីហ៊ុនសុនជីក៏នៅតែបន្តនយោបាយតកាន់ហ៊ុនជីទៀតថានៅលើកម្រិតសកលជ្រោះនេះពេខាងមុខនេះយើងអនុញ្ញាតឲ្យឯងទៅហើយគាត់ក៏ថែទាំទឹកប្រាក់តិក្កានហ៊ុនជីថាមិនត្រូវចង់សម្ព្រងជាមួយនឹងមនុស្សដែលយើងមិនដាច់ស្គាល់នោះទេនៅពេលដែលឯងធ្វើដំណើរទៅយើងចងក្រាយគាត់ក៏បាននិយាយថានៅពេលដែលឯងធ្វើដំណើរមកវិញយើងនឹងបង្ហាត់ពង្រៀនក្បាច់គុនដរហ៊ុនជីនៅពេលដែលលើឪពុករបស់ខ្លួននិយាយដូចជាណោះហើយក៏បាននិយាយអគុណទៅកាន់ឪពុករបស់ខ្លួនមិនតែប៉ុណ្ណោះហ៊ុន តែក្នុងរបយេងក៏បានកម្មដោះនៅពេលដែលលោកតាក៏ដូចជាអប៉ិមួយនឹងគឺបានយកប្រាក់ឲ្យហ៊ុនជីហ៊ុនជីនៅពេលតែឃើញប្រាក់ទាំងអស់នឹងហើយក៏បានហៅស៊ីយូដែលត្រូវជាអ្នកបំរារបស់ខ្លួននឹងយកប្រាក់ទាំងនឹងយកទៅទទួលក៏ប៉ុន្តែនៅក្នុងពេលហ្នឹងអប៉ិនោះក៏បានចេញមកមិនតែប៉ុណ្ណោះក៏បានយកប្រាក់ទាំងនឹងកាន់នឹងដៃផងដែរដោយអប៉ិនឹងផងដែរគឺមានឈ្មោះថាចៅហានដែលខ្ញុំសំハウគាត់ថាអើយហានហានតែចោះនៅក្នុងពេលហ្នឹងអប៉ិហានក៏បាននិយាយថារបស់លោកហ៊ុនជីទៅគាត់ខ្ញុំជិះអ្នកទៅវិញប៉ុន្តែ គុនហើយគាត់ត្រូវបានបញ្ជូនមកដើម្បីអមដំណើរជាមួយនឹងលោកហ៊ុនជីនេះហើយបន្ទាប់ពីលោកតាបានប្រាប់ដូច្នេះហើយអបិហាគាត់បាននិយាយតាមហ៊ុនជីថាលោកហ៊ុនជីនេះគឺជាកតាបកិច្ចរបស់ឈ្នូទេដែលខ្ញុំគឺត្រូវបម្រើលោកហ៊ុនជីបន្ទាប់ពីលើដូច្នេះហើយក៏បានអង្គុយចោះ hay ក្នុងចិត្តនឹងក៏ពិតជាខឹងខ្លាំងមែនតើគឺខំមកសង្កត់ចិត្តតែម្ដងនៅពេលបន្តទៀតពួកគេក៏បានបបាយគ្នាដើម្បីឲ្យហ៊ុនជីសម្រាកលើកលែងតែអបិហាតែប៉ុណ្ណោះអបិហាគឺអង្គុយនៅក្នុងបន្ទប់នោះតែម្ដងដូចលោកហ៊ុនជីនៅវិញក៏បាននិយាយក្នុងចិត្ត បានតបខ្សែររបស់យើងក៏បានការបដិសេធនៅពេលដែលហ៊ុនជីបានភ្ជាប់ពីដំណេករបស់ខ្លួននៅពេលដែលហ៊ុនជីបានភ្ជាប់មកហ្នឹងហ៊ុនជីក៏បានសម្លឹងទៅកាន់ប៉ែននោះគឺពិតជាភ័យខ្លាំងមែនដោះសារតែប៉ែននោះក៏បានអង្គុយឆ្កឹងតាំងពីយប់មកហើយដល់ឡែកអបិហាននៅក្នុងពេលហ្នឹងក៏បានក្រោកឈរឡើងក៏ដូចជាបាននិយាយទៅកាន់ហ៊ុនជីថាលោកហ៊ុនជីគឺភ្ជាប់ពីប្រលំតែម្ដងនៅពេលបន្តទៀតហ៊ុនជីនៅក្នុងពេលហ្នឹងក៏បានទៅយកអាវុធរបស់ខ្លួនដែលមានដូចជាធ្នូក៏ដូចជាដាវនៅផងដែរហើយហ៊ុនជីក៏បានដើរចេញទៅក្រៅនៅខាងក្រៅនៅផងដែរអបិហានក៏បានរៀបចំនសេះមួយគឺដូចជាមានល მო ខំខាងក្រៅផងដែរដើម្បីដឹកអ្វីមួយចឹងហើយស្រាប់តែពេលហ្នឹងអបិហានក៏បានសម្លឹងទៅកាន់សេះរបស់ហ៊ុនជីមិនតែប៉ុណ្ណោះមិនដាច់ ពីជោះដល់ពេលដល់កន្លែងហ្នឹងអញ្ចឹងទៅគឺពិតតែឆ្ងល់ខ្លាំងមែនតើពេលហ្នឹងគឺវាមិនដឹងលនដាតនឹងមានន័យថាម៉េចទេបើមិនដូច្នេះអ្នកទាំងអស់គ្នាឃើញតែពេលហ្នឹងលនដាតអញ្ចឹងហើយដឹងន័យថាវាចង់មានន័យថាម៉េចអញ្ចឹងអ្នកទាំងអស់គ្នាគុំភ្លេចខមមិនប្រាប់ខ្ញុំខាងក្រោមផងដល់ពេលបន្តទៀតហុនជីក៏ដូចជាបេហានហ្នឹងក៏បានធ្វើនោះណាចាក់ពេញពីទីកន្លែងហ្នឹងតែម្ដងទៅនៅពេលបន្តទៀតសាច់រឿងរបស់យើងក៏បានកម្ដោះនៅពេលដល់ហុនជីក៏បានធ្វើនោះណាម្ដងក បបះហានបានយកប្រອບទាំងនោះហើយហ៊ុនជីក៏បានដោះចូលក្នុងតែម្ដងទៅហ៊ុនជីនៅពេលដែលដោះចូលទៅក្នុងពួកគេទាំងបីក៏បានចូលក្បែរហ៊ុនជីផងដែរនៅពេលនឹងផងដែរហ៊ុនជីក៏បានទៅអង្គុយត្រង់កន្លែងនឹងតែម្ដងទៅបន្តបន្ទាប់ទៀតហ៊ុនជីក៏បានប្រាប់ទៅកាន់អ្នកទាំងបីនឹងថាខ្ញុំនឹងដោះស្រាយនូវរឿងបញ្ហាទាំងអស់របស់ពួកអ្នកទាំងបីនឹងចាប់ពីថ្ងៃនេះតទៅពួកអ្នកទាំងបីគឺអាចទៅធ្វើការងារបាននៅឯវិមានអ្នកអុកញ៉ាហ៊ុនពួកអ្នកទាំងបីនឹងបន្តពីលើដូចឆ្នាំក៏ពិតជាសប្បាយចិត្តខ្លាំងមែនទែនដោយសារតែហ៊ុនជីក៏បានជួយហើយក៏បានអគុណទៅកាន់ហ៊ុនជីជាខ្លាំងមែនទែនដូចនៅពេលដែលបបះហានក៏បានចូលមកក៏បាននិយាយទៅថាចាំបន្តិចសិនហើយបបះហានក៏នៅតែបន្តនិយាយទៅទៀតថា ពួកគេទាំងនេះគឺមកពីកន្លែងដែលមិនស្គាល់ដូច្នេះហើយពួកយើងគឺត្រូវតែសិស្សបង្កេតពួកគេជាមុនសិនមុននឹងអោយពួកគេទៅធ្វើការងារនៅទីនោះដូច្នេះហើយមុននឹងជិះរះយកពួកគេយកទៅធ្វើការងារនៅឯវាមានអង្គការហងពួកយើងគឺត្រូវតែតាមតាមពួកគេក៏ដូចជាសិស្សបង្កេតពីជីវៈប្រវត្តិរបស់ពួកគេថាមិនត្រូវពួកគេទាំងនោះក៏ជាចៅផងក៏មិនដឹងហ៊ុនជីនៅពេលដែលលើកដូចឆរាយក៏ពិតជាខឹងខ្លាំងព្រោះតែហើយក៏បានក្រាប់ដៃរបស់ខ្លួនចឹងណានក៏ដូចជាបាននាយកទីការឧបហានថា លោកខុនជាខ្ញុំគឺលើក៏ប៉ុន្តែនេះគឺជាច្បាប់របស់នៃអង្គញាប៉ុន្តែបំណងនោះទេអបិហានក៏ថានទឹកបាននិយាយមើងទៅកាន់ពួកគេទាំង3នាក់នឹងជាច្រើនខ្លាំងមែនតើ ហ៊ុនជីក៏លឺដូចឆ្នាំហើយកំផឹងរបស់ហ៊ុនជីក៏កាន់តែក្រៅផងដែរហើយហ៊ុនជីក៏ថែមទឹកបាននិយាយទៅទៀតថាពួកគេទាំងបីគឺជាមនុស្សស្អាតស្អំក៏ដូចជាមនុស្សល្អនោះទេគំតែអបហេហាននៅក្នុងពេលហ្នឹងក៏កាន់តែនិយាយរញ៉េរញ៉ៃទៀតហើយក៏បានធ្វើឲ្យហ៊ុនជីនៅក្នុងពេលហ្នឹងក៏កាន់តែខឹងខ្លាំងទៅខ្លាំងទៅដែលជាធ្វើឲ្យហ៊ុនជីនៅក្នុងពេលហ្នឹងក៏បានយកដៃរបស់ខ្លួនដាក់ទៅកាន់ຕົកក្នុងយ៉ាងខ្លាំងមែនតើហើយហ៊ុនជីក៏ថែមទឹកបាននិយាយទាំងកំផឹងទៅកាន់អបហេហានថាអ្នកគឺគ្មានសິດក្នុងការនិយាយប អ្វីខ្ញុំពិបាកអីបន្តបន្ទាប់ទៀតកំហឹងរបស់ហ៊ុនជីក៏ຕົបលែងចោលនោះដែរហ៊ុនជីក៏បានបញ្ចេញនសិជ្ជយាសារបស់ខ្លួនមួយយ៉ាងធំខ្លាំងមែនទេនៅក្នុងពេលហ្នឹងនៅក្នុងគណៈបេតដែរអបិហាក៏បានឃើញស្រីយាសាដ៏ធំនេះក៏ប្រជាភាពខ្លាំងមែនទេហើយក៏បានបោកភ្នែកយ៉ាងធំធំមិនតែប៉ុណ្ណោទេពេលហ្នឹងក៏បាននិយាយក្នុងចិត្តថានេះគឺជាបច្ច័យក្រទេសនៃប្រឡងបន្តបន្ទាប់ទៀតអបិហាហ្នឹងគឺជាមនុស្សប្រកែខាងវាយគុណស្រាប់ផងក៏បានប្រព្រឹត្តនឹងថាវពររបស់ខ្លួនយ៉ាងអសចារមែនទេនៅ ដោយសារតែកម្រិតថាមពលរបស់ហ៊ុនជីក៏នៅមានកម្រិតទាបជាងអបែននឹងក៏បានធ្វើស្រេចជាជារបស់ហ៊ុនជីរលីកស្រុលតែម្ដងនៅពេល្នឹងទម្លៃហ៊ុនជីនោះវិញក៏បានកួតជាមិនតិចពន្តួចនឹងផងដែរនៅពេលបន្ទទទៀតលោកតាក៏កកមិនមែននៅសៀនមិនដែរក៏បានជួយវិបហាទៅកាន់នៅពេល្នឹងទៅជះនៅក្នុងពេល្នឹងលោកតាទៅគាត់ចាស់ក៏ពិតមិនក៏បន្តែការវិបហាគឺជាក្បាច់គាត់ក៏ពិតជាអស្ចារ្យ ហើយនៅក្នុងពេលនឹងយិនស៊ូក៏បានជួយជួយផងដែរដែលយិនស៊ូក៏បានប្រាណអំណររបស់ខ្លួនវាພາទៅកាន់តែពេលនឹងពីក្រោយខ្នងក៏ប៉ុន្តែពេលនឹងគឺពិតជាគិតបានល្អមែនទែននៅក្នុងពេលនឹងទោះលៃហ៊ុនជីនៅវិញនៅក្នុងពេលនឹងក៏បានគិតថាខ្ញុំគឺត្រូវតែមានអកាសសម្រាប់កត់ហើយនៅពេលនេះបន្ទាប់ពីហ៊ុនជីបាននិយាយដូច្នោះហើយហ៊ុនជីក៏បានប្រោតបច្ច័យទេនៃប្រឡងរបស់ខ្លួនជាបន្តទៀតដល់មកទៅចុះនៅក្នុងពេលនឹងរូបរាងរបស់ហ៊ុនជីទាំង3នឹងក៏បានហោះជោះបំពេញគ្នាតែមួយនៅពេលបន្តទៀតហ៊ុនជីក៏បាន ចំណុចក៏គ្មានអីដេទេគឺត្រឹមតែសាយយ៉ាងហើយសាច់អេសអេសអេសពេញហ្នឹងបន្តិចមកទៀតអប៉ែនក៏នៅតែវិប្រហាជាមួយនឹងលោកតាហើយបន្ត اي បណ្ណោះនោះទេកំពុងតាមពររបស់អប៉ែនគឺពត់ជាខ្លាំងមែនទែនដល់ថាពររបស់អប៉ែនក៏បានរំលីដំណមរបស់លោកតាដាក់ជាពីតែម្ដង គ <US> <elim> <Nerd> ឺថាកំឡុងនេះកំឡុងទីរបបបែបនេះគឺពិតជាខ្លាំងមែនទែនក៏បានធ្វើលោកតាក្កូតធៀងផងដែរនៅក្នុងពេលនេះហើយនៅបន្តទៀតគឺ Honda នេះហើយអ្វីហ្នឹងក៏បានធ្វើឲ្យក Hot ដើម្បីចាត់ការទៅកាន់ Honda នេះគំតែវីដេអូរបស់យើងនៅក្នុងភីនេះក៏សូមស្លេសទៅត្រឹមនឹងខ្ញុំគឺពិតជាអរគុណទៅដល់ទាំងអស់គ្នាខ្លាំងមែនទែនចំពោះការតាមដានក៏ដូចជាការទស្សនានៅវីដេអូនេះពីដើមរហូតដល់ចប់ជាចុងក្រោយខ្ញុំសូមគោរពលាទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ